បងប្អូនជាទីគោរពនិងជាទីស្រឡាញ់បែកគ្នាអឺមួយរយៈធំហើយដែលខ្ញុំអត់បានចេញវីដេអូតាក់ទងទៅនឹងវត្ថុស័ក្តិសិទ្ធិហើយខ្ញុំក៏អត់មានអីថ្មីដែរដោយសារវិបត្តិសេដ្ឋកិច្ចអញ្ចឹងខ្ញុំក៏ចូលរួមក្នុងការបញ្ហាតាក់ទងវិបត្តិសេដ្ឋកិច្ចដែរហើយឥឡូវនេះគឺខ្ញុំនៅខេត្តស្ទឹងត្រែងនៅក្រុងស្ទឹងត្រែងតែម្ដងបងប្អូនដោយសារខ្ញុំមកធ្វើការនៅអង្គការមួយតែដោយសារមកនេះខ្ញុំចំណាយច្រើនហត់ក៏ហត់អីផងចឹងក៏ខ្ញុំសម្រេចចិត្តថានឹងឈប់ធ្វើការនៅស្ទឹងត្រែងខ្ញុំរកខេត្តផ្សេងតែនៅក្បែរក្បែរដើម្បីធ្វើហើយថ្ងៃហ្នឹងក៏ចែករំលែកជូនបងប្អូនទស្សនាលេងកំសាន្តតាក់ទងទៅនឹងខ្សែករបស់ខ្ញុំដោយសារខ្ញុំបានស្រ័យចងខ្សែសាថ្មីដោយយកបតងព្រះអង្គពីកិរិយាជាមេបតងដដែលហើយមានខ្នាយជូតាន់ណាមានចែកកាច់ថ្មិញជីដូនរបស់ខ្ញុំបតងទាំងអស់នេះគឺដដែលដដែលទេអត់មានអីថ្មីទេតែដោយសារគាត់ថាខ្ញុំឆ្នៃថ្មីខ្ញុំមកធ្វើបតងសកលនៅក្រោមនេះវិញណាហើយនៅលើមាន4អង្គដដែលណាព្រះអង្គ7ព្រះអង្គប្រនិចវីមានតួអង្គ3នៅខាងក្រោមហើយសាងពីភ្លុកហើយព្រះអង្គស្អាមេត្រីប្រនិចវីសាងពីភ្លុកឲ្យចង់វិច័យដំរីរបស់យើងហើយព្រះអង្គឈ្នះមាតាមសមាធិលើប្លាំងពេជ្រមានឈរពាន់ណាមានដោយសារហើយព្រះអង្គឈ្នះមាដែរប្លាំងពេជ្រតែមានឈរពាន់ទេបងប្អូនដោយសារពីរអង្គខាងលើនេះគឺមានន័យថាឥឡូវនេះខ្ញុំសម្រេចថាលើ2អង្គក្រោម2អង្គ5អង្គហើយទឹកខ្នាយចែកកាច់ថ្មិញជីដូនរបស់ខ្ញុំនៅព្រះអង្គសាវតូចនេះគឺខ្ញុំមកដាក់ធ្វើមេបតងវិញណាបងប្អូនហើយខ្សែ6 7លីហើយនៅលើមានមកុដបុរាណរបស់ខ្មែរយើង7គ្រាប់108គ្រាប់ទាំងភ្លុកភ្លុករបស់ខ្មែរយើងទៅដីខាងខេត្តពោធិ៍សាត់វាវែងណាបាទវីដេអូចែកលេខជូនបងប្អូនទស្សនាកំសាន្តតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតណា។